លោកនៃនិងជាទីមេត្រីថ្ងៃនេះ SBM News សំលឹកយកជោគជ័យតារាសីសម្រាប់ថ្ងៃច័ន្ទ11កើតខែចេឆ្នាំរោងពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី17ខែមិថុនាឆ្នាំ2024ដែលមានដូចតទៅឆ្នាំជូតធាតុទឹកពងទេវរៈប្រុសរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំជូតថ្ងៃនេះឡើងខ្ពស់ត្រដែតលោកអ្នកនឹងបានជួបអ្នកចិត្តបុណ្យតាមជួយជ្រោមជ្រែងយកអាសាហើយក៏នឹងមានឱកាសទទួលបានការងារល្អស្របទៅតាមចិត្តប្រាថ្នាហើយបើជាអ្នករកស៊ីនឹងមានលុយកាក់ហូរចូលដោយទឹកបាក់ទំនប់ចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមលោកល្អឿនដោយស្រមោចនឹងស្គាល់ឆ្នាំឆ្លូវធាតដីពងមនុស្សប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះរាសីធ្លាក់ចោលមានបញ្ហាជាច្រើនដែលនឹងចូលឲ្យលោកអ្នកដោះស្រាយនៅថ្ងៃនេះរកិច្ចការក៏ដូចជាមុខរបរប្រចាំថ្ងៃរបស់លោកអ្នកជួបតែរឿងស្មុគស្មាញលំបាកដល់ការដោះស្រាយរហូតបណ្ដាលឲ្យមានអារម្មណ៍តានតឹងបង្កជាជំងឺព្រោះតែភាពក្តៅក្រហាយគួរគប្បីធ្វើចិត្តឲ្យត្រជាក់ដើម្បីជៀសវាងពីបញ្ហាទាំងអស់នេះចំពោះរឿងគ្រួសារនិងស្នេហាអាចនឹងជួបរឿងអរកម្មប្រកោបើមិនចេះអត់ធ្មត់ឆ្នាំខាលធាតុឈើពងយៈស្រីលោកអ្នកដែលកើតឆ្នាំខាលថ្ងៃនេះរេសីឡើងខ្ពស់ត្រដែតលោកអ្នកនឹងបានជួបអ្នកចិត្តបុណ្យតាមជួយជ្រោមជ្រែងអនុស្រឡាញ់ហូបីកាសមែនលោកអ្នកនឹងមានឱកាសទទួលបានការងារល្អស្របទៅតាមចិត្តប្រាថ្នាហើយបើជាអ្នករកស៊ីនឹងមានលុយកាក់ហូរចូលដូចទឹកចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពអំល្ហែមយល់ចិត្តគ្នាលោកល្អឿនដោយស្រមោចនឹងស្គាល់ឆ្នាំថោះធាតុឈើពងមនុស្សស្រីរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះរិស័យល្អបង្គួរលោកអ្នកនឹងបានជួបមនុស្សចិត្តបុណ្យតាមជួយជ្រោមជ្រែងប៉ុន្តែក៏គង់មានចិត្តចង់បានផលប្រយោជន៍ពីអ្នកវិញខ្លះខ្លះផងដែរលោកអ្នកនឹងមានឱកាសទទួលបានការងារល្អស្របទៅតាមចិត្តប្រាថ្នាហើយបើជាអ្នករកស៊ីនឹងមានលុយកាក់ហូរចូលល្មមគួរសមចំពោះរឿងគ្រួសារនិងស្នេហាមានតែការយល់ចិត្តគ្នាឆ្នាំរោងធាតុមាសពងទេវរៈប្រុសរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំរោងថ្ងៃនេះមិញកិច្ចការងារទាំងឡាយទាំងពួងរបស់អស់លោកអ្នកនៅថ្ងៃនេះនឹងប្រព្រឹត្តទៅមិនសូវរលូនប៉ុន្មាននោះទេលោកអ្នកអាចនឹងជួបនៅប្រភេទមនុស្សដែលចាំតែទទួលផលប្រយោជន៍និងមើលតែបំណាំអ្នកដូច្នេះចូលចាំចប់នៅក្នុងចិត្តនៅសេចក្តីអត់ធន់ស៊ូទ្រាំទើបរឿងរ៉ាវអាក្រក់ចេញឆ្ងាយពីអ្នកបានចំពោះរឿងគ្រួសារនិងស្នេហាមានភាពរកម្មរកុសបន្តិចបន្តួចឆ្នាំម្សាញ់ធាតុភ្លើងពងមនុស្សប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំម្សាញ់ថ្ងៃនេះរាសីមិញកិច្ចការងារទាំងឡាយទាំងពួងរបស់អស់លោកអ្នកនៅថ្ងៃនេះនឹងប្រព្រឹត្តទៅរលូនដូចសពមួយដងគ្រាន់តែពុំសូវមានផ្លែផ្កាដូចអ្វីដែលលោកអ្នកប្រាថ្នាឡើយបើចំពោះរឿងគ្រួសារនិងស្នេហាគ្មានបញ្ហាល្អកកអ្វីធំធំនោះទេឆ្នាំមូមីធាតុភ្លើងពងទេវរាស្រីលោកអ្នកដែលកើតក្នុងឆ្នាំមូមីថ្ងៃនេះរិស័យធ្លាក់ចុះលោកអ្នកនឹងមានអារម្មណ៍តានតឹងខ្លាំងធុញថប់តបត្រមល់ព្រោះតែការងារមានអ្នកជ្រេតជ្រែកធ្វើមុខខុសក្រោយធ្វើក្រៅខុសមុខត្រូវចង្វាយនេះស្ដីបន្ទោចំពោះរឿងគ្រួសារនិងស្នេហាមានភាពរកម្មរកូវខ្លាំងឈានទៅដល់ការបែកបាក់ទៀតផងបើសិនជាគ្មានការអត់ធ្មត់ឆ្នាំមមែធាតុមាសពងទេវរាស្រីលោកអ្នកដែលកើតក្នុងឆ្នាំមមែថ្ងៃនេះរាសីល្អបង្គួរលោកអ្នកអាចបំពេញការងារទាំងឡាយទាំងពួងបានសម្រេចដូចសក្តីពងបំណងប្រាថ្នាហើយលទ្ធផលក៏ទទួលបានសមទៅតាមការខំប្រឹងប្រែងរបស់លោកអ្នកគ្រាន់តែចង្វាយនីយមិនសូវមើលឃើញតែប៉ុណ្ណោះសម្រាប់គ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមយល់ចិត្តគ្នាត្រជាក់ត្រជុំដូចទឹកអង្គបំពង់ខ្ចីឆ្នាំវកធាតុដៃពងយៈប្រុសលោកអ្នកដែលកើតឆ្នាំវកថ្ងៃនេះរាសីស្ថិតនៅមជ្ឈមកិច្ចការងារទាំងឡាយទាំងពួងរបស់អស់លោកអ្នកនៅថ្ងៃនេះនឹងប្រព្រឹត្តទៅរលូនដោយសពមួយដងគ្រាន់តែពុំសូវមានផ្លែផ្កាដោយអ្វីដែលលោកអ្នកប្រាថ្នាឡើយបើចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមធម្មតាមិនមានបញ្ហាចោលនោះទេឆ្នាំរកាធាតុដៃពងយៈប្រុសលោកអ្នកដែលកើតក្នុងឆ្នាំរកាថ្ងៃនេះរាសីល្អបង្គួររកិច្ចការដែលលោកអ្នកប្រកបគឺដំណើរការរលូនទៅមុខជាធម្មតាលោកអ្នកនឹងជួបនៅរឿងមិនសប្បាយចិត្តខ្លះប៉ុន្តែដោយសេចក្តីអត់ធន់ឧបសគ្គទាំងប៉ុន្មាននឹងរលីងបាត់អស់ចំពោះរឿងគ្រួសារនិងស្នេហាមានការយល់ចិត្តគ្នាជាធម្មតា
ឆ្នាំចធាតដីពងយៈស្រីលោកអ្នកដែលកើតឆ្នាំចថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតលោកអ្នកទទួលបានចំណងដៃថ្មីកាដូធំនៅក្នុងឆាកជីវិតដែលលោកអ្នកពងនៅក្នុងចិត្តជាយូរមកហើយនៅក្នុងរវងគ្រួសារនិងស្នេហាគឺពោពេញទៅដោយភាពសប្បាយរីករាយសុភមង្គលមិនធ្លាប់មានពីមុនសោះឡើយឆ្នាំកុលធាតទឹកពងមនុស្សស្រីរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំកុលថ្ងៃនេះរាសីល្អបង្គួរលោកអ្នកអាចបំពេញការងារទាំងឡាយទាំងពួងបានសម្រេចដោយសេចក្តីពងបំណងប្រាថ្នាហើយលទ្ធផលក៏ទទួលបានសមទៅតាមកិច្ចខំប្រឹងប្រែងរបស់លោកអ្នកគ្រាន់តែមានមិត្តរួមការងារខ្លះចូលមកបំបាក់ទឹកចិត្តអ្នកប៉ុណ្ណោះសម្រាប់គ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមយល់ចិត្តគ្នាត្រជាក់ត្រជុំដោយទឹកអមពងខ្ចីប៉ុន្តែចូលចាំថាបើកាលណាលោកអ្នកហ៊ានតែប្រកាន់សេចក្តីក្រឹតខឹងតែបន្តិចនោះក្តីមងសៅនឹងរត់មករកលោកអ្នកជាក់ជាមិនខាន់